ាសួស្ដីបងប្អូនដែលចូលមកកាន់ Channel តាមបុត្របាទបងខ្ញុំជាមួយរូបភាពដែលកំពុងដាក់បង្ហាញនេះគឺមានតម្លៃនិងលេខទូរស័ព្ទទំនាក់ទំនងដែលបានដាក់លើចំណងជើងវីដេអូនេះតែម្ដងបើលោកអ្នកមិនបានឃើញលេខទូរស័ព្ទខាងលើនេះទេនោះបានន័យថារបស់នោះបានរីកចម្រើនហើយសូមបងប្អូនទំនាក់ទំនងកាន់លេខទូរស័ព្ទនោះដើម្បីទទួលបានព័ត៌មានច្បាស់លាស់ក៏ដូចជាទីតាំងសូមបញ្ជាក់បងប្អូនត្រូវពិនិត្យរបស់ដែលមានក្នុងវីដេអូនេះនឹងនៅខាងក្រៅដោយផ្ទាល់ជាមុនទើបធ្វើការកក់ប្រាក់ឬបញ្ជាទិញតាមពេលក្រោយជៀសវាងការខាតបង់ប្រកាសលើជូនខិលខូចមួយចំនួនសូមបងប្អូនជួយចុចប៊ូតុង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមបងប្អូនមានចំណងអាចសរសេរលើខ្ទង់ Comment បានសូមអរគុណ2 Channel 5 Bus Bar